នេះគឺជាការបង្កួតបង្ហោះខ្លាញ់តើនរណាអាចហោះបានខ្ពស់ជាងគេយូរជាងគេនឹងទទួលបានរង្វាន់រហូតដល់$10,000នោះអូខេសួស្តីអ្នកនរគ្នាយើងជួបគ្នាម្ដងទៀតហើយជាមួយអេដមីនកោចថ្ងៃនេះដែរខ្ញុំនាំអ្នកនរគ្នាមកទស្សនាអំពីការបង្ហោះខ្លាញ់ហើយដល់ខែនេះគឺជាខែធ្លាក់ខ្យល់ហើយអ្នកនរគ្នាហើយបើសិនយើងបង្ហោះខ្លាញ់គឺបានខ្ពស់ហើយបានឆ្ងាយមែនទែនហើយថ្ងៃនេះដែរខ្ញុំនាំអ្នកនរគ្នាមកទស្សនាពីការបង្កួតបង្ហោះខ្លាញ់ហើយការបង្កួតបង្ហោះខ្លាញ់នេះដែរគឺគេធ្វើជារៀងរាល់ឆ្នាំឲ្យតែឆ្នាំធ្លាក់ខ្យល់ហើយនៅក្នុងការបង្ហោះខ្លែងនេះដែរគឺគេមានរង្វាន់ឬក៏មានពានឲ្យជូនអ្នកផ្សេងផ្សេងឧទាហរណ៍ដូចជាអ្នកដែលធ្វើខ្លែងបានស្អាតជាងគេអ្នកធ្វើខ្លែងដែលមានទំហំជាងធំជាងគេប្លែកជាងគេអ្នកធ្វើខ្លែងដែលបានហោះបានខ្ពស់ហើយយូរជាងគេហើយអ្នកធ្វើខ្លែងដែលមានប្រវែងធំហើយហោះបានឆ្ងាយជាងគេគឺមានរង្វាន់ទាំងអស់អ្នកទាំងអស់គ្នាគឺវាមានតាមតម្លៃប៉ុន្តែពួកគេនោះគឺមិនចង់បានរង្វាន់ប្រហែលទេគេចង់បានតែលុយក្នុង $10,000នោះទេនៅក្នុងការបង្ហោះខ្លែងដែលមានរយៈពេលយូរហើយវែងបានឆ្ងាយបំផុតហើយឆ្នាំទៅនោះគឺអ្នកដែលទទួលបានរង្វាន់នោះគឺជាសត្វនាគដែលហោះបានរហូតដល់70,000 kg ដល់អ្នកទាំងអស់គ្នាចំណែកឯទំហំនៃខ្លែងសត្វនាគដែលឈ្នះពានរង្វាន់ឆ្នាំទៅនឹងអ្នកទាំងអស់គ្នាគឺតតឹងវាមានប្រវែងរហូតដល់3 ម៉ែត្រជាងហើយបដោយវាគឺមានប្រវែងរហូតដល់ប្រហែល200 ម៉ែត្រអីអ្នកទាំងអស់គ្នាគឺវិញមែនតើវិញមែនតើហើយវាហោះបានយូរមែនតើអឺអ្វីដែលខ្ញុំ research ឃើញគឺវាហោះបានរយៈពេលឡើង6 ម៉ោងមិនវាដាច់ពាក់កណ្ដាល6ម៉ោងហ្នឹងគឺវាខូចត្រង់ទ្រីវាហោះបានខ្ពស់ពេកហើយឆ្ងាយពេកទៅដាច់ពាក់កណ្ដាលទៅចាប់ម៉ោងត្រឹមហ្នឹងបើឲ្យតាមត្រីគឺវាហោះបានខ្ពស់មែនតើហើយនៅក្នុងការបង្ហោះខ្លែងនេះដែរអ្នកចូលរួមគឺមានសិទ្ធិគ្រប់គ្នាទាំងអស់គ្រាន់តែយើងត្រូវតែធ្វើម៉េចមានឈ្មោះជាអ្នកអឺធ្វើខ្លែងហ្នឹងផលិតខ្លែងហ្នឹងដោយខ្លួនឯងមិនទិញមកពីគេទេដោយយើងថតជារូបភាពនៃឬវីដេអូដែលយើងធ្វើខ្លែងហើយអ្នកទាំងអស់គ្នាចង់បង្ហោះប្រមាណ100ខ្លែងក៏បានដែរឲ្យតែអ្នកទាំងអស់គ្នាចង់បង្ហោះហើយយើងចង់ដាក់សັດអីក៏បានចង់ដាក់មុខអេដមីនកូចក៏បានចង់ដាក់មុខអ្នកទាំងអស់គ្នាក៏បានហោះបានឆ្ងាយដូចឲ្យតែបានតែឆ្ងាយឬក៏ត្រូវលក្ខខណ្ឌគេគឺក៏ឲ្យទទួលពានរង្វាន់ហើយហើយអ្នកទាំងអស់គ្នាមើលការហោះខ្លែងការធ្វើមឹកនេះទៅវាមើលទៅដូចមឹកហ្នឹងកំពុងតែហោះនៅលើអាកាសមែនតើអញ្ចឹងដែលសត្វមកដូចអ្នកថាគ្នារាប់មើលរឿងបរទេសដែលគេមានសត្វចម្លែកឬក៏សត្វមកសត្វត្រីបាឡែននេះហោះនៅភពអាកាសហ៎នៅភពក្រៅហ៎ហើយដូចគ្នាអញ្ចឹងអ្នកថាគ្នាមើលទៅដូចសត្វមកនឹងកំពុងហោះឆ្ងាយហើយនេះគឺជាប្រភេទសត្វនេះដែរដែលគេបង្ហោះគឺអានេះតូចទេអ្នកថាគ្នាតូចមែនតើបើការនេះដែលឈ្នះពានរង្វាន់គឺធំមែនតើមិនមែនប៉ុណ្្នឹងទេហើយបង្ហោះហឹងគឺខ្យល់គេខ្យល់គេខ្យល់ថេរអត់មានកតកត្រាឯបាសិនកត្រាងាយដាច់ខ្សែមែនតែនហើយគេបង្ហោះមិនចិត្តណាអ្នកទាំងអស់គ្នាបង្ហោះឆ្ងាយឆ្ងាយហើយខ្ពស់មែនតែនហើយខ្លែងគេក៏មិនតូចដែរសិតមួយសិតធំមែនតែនហើយការប្រកួតខ្លែងនេះដែរគឺគេធ្វើជារៀងរាល់ឆ្នាំមួយឆ្នាំម្ដងឲ្យតែខែធ្លាក់ខ្យល់ហ្នឹងបាសិនធ្លាក់ខ្យល់គឺគេធ្វើកម្មវិធីប្រកួតហើយដូចខ្ញុំរាប់ធ្វើវីដេអូម្ដងអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទស្សនាបានមានទាំងសត្វក្អែបមានទាំងអីទៀតចុះបាសិនធ្វើរូបខ្ញុំឲ្យបង្ហោះទៅហើយអ្នកទាំងអស់គ្នាដឹងតែខ្លែងហ្នឹងដឹងដល់ល្បីមែនតើហើយអ្នកទាំងអស់គ្នាចេះធ្វើខ្លែងណាបើសិនអ្នកទាំងអស់គ្នាចេះធ្វើខ្លែងកំភ្លេចខមមិនខាងក្រោមផងហើយដាក់រូបថតអ្នកទាំងអស់គ្នាដែលធ្វើខ្លែងហ្នឹងនៅខាងក្រោមផងដើម្បីឲ្យខ្ញុំបានដឹងអឺអ្នកទាំងអស់គ្នាលុយមែនតើក្នុងការធ្វើខ្លែងនេះបើដាក់មុខខ្ញុំហ្នឹងដឹងល្អប៉ុណ្ណានេះអូខេអ្នកទាំងអស់គ្នាវីដេអូនេះក៏ចាប់ចាប់ដែរបើសិនអ្នកទាំងអស់គ្នាស្រឡាញ់ចូលចិត្តខ្ញុំឬក៏ចង់មើលវីដេអូប្លែកៗទៀតកុំភ្លេចខមមិនខាងក្រោមផងហើយជួយ follow page ខ្ញុំផងជួយ share វីដេអូនេះឲ្យបានច្រើនៗផងដើម្បីខ្ញុំកំពុងចង់ធ្វើបន្តទៀតអរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ